ជម្រាប សួរ បង ប្អូន តា គ្នា ថ្ងៃ នេះ នាង ខ្ញុំ នាំ បង ប្អូន មក ធ្វើ ម្ហូប ខ្មែរ មួយ មុខ ទៀត គឺ ទឹក សម្ល ប្រហើរ និង បញ្ចុក ជា ការ ពិត ណាស់ ម្ហូប ខ្មែរ មួយ មុខ នេះ ភាគ ច្រើន បង ប្អូន ចេះ ធ្វើ រួច មក ហើយ ហើយ គ្រាន់ តែ វិធី នៃ ការ ធ្វើ គឺ ខុស ៗ គ្នា ប៉ុណ្ណោះ ឥឡូវ នេះ សូម តាម ដាន ពី វិធី នៃ ការ ធ្វើ ជាមួយ ខ្ញុំ ទាំង អស់ គ្នា ដំបូង គឺ យើង ត្រូវ ដាំ ទឹក ដើម្បី ស្ងោរ ត្រី ចា យើង ដាក់ គល់ ត្រី 1 ដុំ ហើយ បន្ទាប់ មក យើង ដាក់ អំបិល 1 ស្លាបព្រា កាហ្វេ ហើយ ប៊ីចេង 1 ស្លាបព្រា កាហ្វេ ហើយ ពេល ដែល ទឹក ពុះ យើង នឹង បង់ ត្រី ស្ងោរ តែ ម្ដង អំឡុង ពេល ស្ងោរ ត្រី គឺ យើង ត្រូវ រៀបចំ បន្លែ របស់ យើង ដើម្បី ញ៉ាំ ជាមួយ នំ បញ្ចុក ជាមុន សិន បងប្អូន អាច ទទួល ទាន បន្លែ ផ្សេងៗ តាម ការ ចូល ចិត្ត របស់ បងប្អូន នៅ ពេល ត្រី ឆ្អិន ល្អ ហើយ អញ្ចឹង យើង ត្រូវ ស្រង់ វា ចេញ ទុក ឲ្យ ត្រជាក់ ហើយ បន្ទាប់ មក យើង នឹង បេះ សាច់ ត្រី ទាំង អស់ នេះ យក ឆ្អឹង ចេញ បន្ទាប់ពី យើង បេះ សាច់ ត្រី ហើយ យើង យក ត្រី យក ទៅ បុក ហើយ យើង ដាក់ គ្រឿង កល ស្លឹក ក្រៃ នឹង 2 ស្លាបព្រា បាយ បុក វា ឲ្យ ត្រសោះ ល្អ ហើយ ត្រង់ គ្រឿង បុក កល ស្លឹក ក្រៃ នេះ គឺ យើង មាន ស្រាប់ នោះ ទេ គឺ យើង បាន រក្សា ទុក ទូ ទឹកកក ពេល ដែល យើង ត្រូវ ការ ប្រើ គឺ យើង អាច យក មក ប្រើ ភ្លាមៗ បាន បន្ទាប់ ពី យើង បុក ឲ្យ ត្រសោះ ល្អ ហើយ អញ្ចឹង យើង ដួស ដាក់ ចាន ទុក យក វា ទៅ ស្ល យើង ប្រើ ប្រហុក ចា កន្លះ ចាន ហើយ ខ្ទិះ ដូង ដើម នឹង កន្លះ ចាន ហើយ ខ្ទិះ ដូង ចុង វិញ គឺ 2 លីត្រ ចា ចា ត្រង់ នេះ គឺ យើង នឹង ចាប់ ផ្ដើម ចា ធ្វើ ទឹក សម្ល របស់ យើង ចា យើង ដាក់ ខ្ទិះ ដូង ចុង ចូល ជាមួយ នឹង ទឹក ស្ងោរ ត្រី ដែល មាន នៅ សល់ នៅ ក្នុង ឆ្នាំង ចា យើង ដាំ វា ឲ្យ ពុះ ហើយ រួច មក យើង នឹង ធ្វើ ការ ជ្រំ ប្រហុក របស់ យើង យើង ដួស ទឹក សម្ល ខ្លះ ចា ដាក់ ចូល ជ្រំ ជាមួយ នឹង ត្រី នឹង គ្រឿង របស់ យើង ដើម្បី ឲ្យ ត្រី របស់ យើង នឹង បែក សាច់ ល្អ មុន នឹង យក វា ទៅ បង់ ក្នុង ទឹក សម្ល បន្ទាប់ មក គឺ យើង ដាក់ គ្រឿង បុក គល់ ស្លឹក ក្រៃ របស់ យើង បន្ថែម 2 ស្លាបព្រា បាយ ទៀត ដើម្បី ឲ្យ ទឹក សម្ល របស់ យើង ឈ្ងុយ គ្រឿង បាន ល្អ ពេល ទឹក សម្ល ពុះ ហើយ យើង ដាក់ អំបិល 1 ស្លាបព្រា បាយ ប៊ីចេង 1 ស្លាបព្រា កាហ្វេ និង ស្ករ 1 ស្លាបព្រា បាយ ហើយ បន្ទាប់ មក គឺ យើង នឹង ដាក់ សណ្ដែក ដី លីង ខ្លះ ចូល ទៅ ពេល ដែល សណ្ដែក ដី របស់ យើង បាន ផុយ ហើយ អញ្ចឹង យើង អាច ចាក់ ក្បាល ខ្ទិះ ចូល តែ ម្ដង យើង ដាំ ទឹក សម្ល របស់ យើង មក ពុះ ម្ដង ទៀត ហើយ រួច មក យើង នឹង បិទ ភ្លើង ភ្លាមៗ ជា ការ ស្រេច ចា យើង ហាន់ ស្លឹក ខ្ទឹម បន្តិច ទុក រោយ សម្ល របស់ យើង ហើយ សម្រាប់ នំ បញ្ចុក វិញ គឺ យើង រោយ ជី រណា ពី លើ ដែរ បើ បង ប្អូន មិន ចូល ចិត្ត ជី រណា ឬ ក៏ ស្លឹក ខ្ទឹម បង ប្អូន មិន បាច់ ប្រើ ក៏ បាន ដែរ យើង អាច ទទួល ទាន ទឹក សម្ល នំ បញ្ចុក ជាមួយ នឹង បន្លែ ផ្សេងៗ តាម ការ ចូល ចិត្ត របស់ បង ប្អូន អញ្ចឹង វីដេអូ នេះ គឺ ដល់ ទី បញ្ចប់ ហើយ ហើយ សូម អរគុណ បង ប្អូន ទាំង គ្នា ដែល បាន ទស្សនា ពី របៀប ធ្វើ នៅ មុខ ម្ហូប មួយ នេះ ហើយ សូម អរគុណ សូម ជម្រាប លា